សុធាបងគ្រាន់តែប្រាប់ទេណាអូនលេងអ្វីក៏ដោយធ្វើអ្វីក៏ដោយកុំឲ្យវាជ្រុលណាអូនឯងចង់លៀបពណ៌មកបងបែបណាក៏ដោយចង់ប្រមាថមកបងបែបណាក៏ដោយចង់មូលបង្កាច់មកបងបែបណាក៏ដោយបងអត់ប្រកាន់ទេណាតែកុំប្រមាថទឹកចិត្តរបស់ថ្នាក់ដឹកនាំមកបងអូនបាទជាពិសេសសម្ដេចធិបតីហ៊ុនម៉ាណែតនិងលោកជំទាវបណ្ឌិតពេជ្រច័ន្ទមនីហ៊ុនម៉ាណែតអូនឯងប្រមាថមកបងបែបណាក៏ដោយអូនឯងចង់លៀបពណ៌មកបងបែបណាក៏ដោយកន្លងមកស្ថាបងនេះទៅដើរសុំលុយគេ10 20ដុល្លារយកទិញអំណោយដាក់ឈ្មោះរបស់សម្ដេចបងអត់ថាទេណាតែធ្វើអ្វីក៏ដោយកុំឲ្យជ្រុលអូនបាទហើយពាក់ព័ន្ធជាមួយអំណោយនេះបងគ្រាន់តែចង់ប្រាប់អូនថាពេលដែលបងចោះជួយបងប្អូនប្រជាពលរដ្ឋរាប់រយរាប់សិបគ្រួសារថតបង្ហោះដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋបានដឹងអូនឯងមានឃើញអត់បាទតើតែពេលបងចោះជួយប្រជាពលរដ្ឋ4 10 20គ្រួសារ5 6គ្រួសារអត់ឯងថាមិនមិនក៏អំណោយរបស់សម្ដេចឃ្លើខ្លាក់អញ្ចឹងបងគ្រាន់តែប្រាប់អូនណាទោះបីជា10គ្រួសារក៏ដោយ20គ្រួសារក៏ដោយ100គ្រួសារក៏ដោយ3គ្រួសារក៏ដោយក៏បងចោះទៅជួយភ្លាមភ្លាមដែរបាទព្រោះអំណោយរបស់សម្ដេចធិបតីគឺចោះជួយធ្វើយ៉ាងណាឲ្យទាន់ពេលវេលាបាទ3គ្រួសារក៏បងត្រូវតែចោះទៅដល់ផ្ទាល់6គ្រួសារក៏បងចោះទៅផ្ទាល់ដែរបាទជាមួយនឹងក្រុមការងារបងអូនឯងក៏មើលងាយទឹកចិត្តរបស់ថ្នាក់ដឹកនាំម្លេះមើលងាយទឹកចិត្តក្រុមការងារបងម្លេះហ៎អង្គមកបេមីមកកេះទឹកត្រីទឹកស៊ីអ៊ីវបាទទឹកសុទ្ធអំបិលសារងប៊ីចេងថវិកា4 5ម៉ឺននេះវាមិនច្រើនទេសម្រាប់អូនឯងតែវាច្រើនគួរសមដែរសម្រាប់បងប្អូនអ្នកដែលអត់បងដឹងទៅថាឯងអ្នកមានបាទក្រុមបពពួករបស់ឯងគឺសិនអ្នកមានទេបងដឹងតែសម្រាប់បងប្អូនអ្នកអត់នោះហ៎អារិះគន់រឿងឲ្យផ្សេងបងទទួលយកបានអូនតែមិនក៏មិនត្រូវរិះគន់រឿងគេធ្វើបុណ្យធ្វើទានដល់ជួយប្រជាពលរដ្ឋអញ្ចឹងហ៎ក្នុងមួយខែមួយខែបងជួយប្រជាពលរដ្ឋមិនរាប់មិនតិចរយគ្រួសារទេណាអូនមិនដល់ឯងបានតែមកបានថាទេណាអូនឯងត្រូវយល់ចង់រិះគន់មកបងរឿងនយោបាយរឿងការនិយាយផ្សេងបងថាទេតែកុំរហូតដល់ថ្នាក់រិះគន់នៅពេលដែលបងយកអំណោយរបស់សម្ដេចដល់ជួយប្រជាពលរដ្ឋដែលគាត់ខ្វះខាតពិការភាពនោះអ្នកដែលគាត់អត់នោះហ៎មិនក៏ទៅជាភ្លើអញ្ចឹងអស់ទៅហ៎មួយម៉ាត់ណាក៏ដោយខ្ញុំជាអ្នកគ្រប់គ្រងបកប្រជាជនពីមុនមកដែរអ្នកណាមិនដឹងខ្លួនឯងពីមុនប្រឆាំងបន្ទាប់មកទៀតមកចូលជាមួយបកប្រជាជនបន្ទាប់មកទៀតចេញទៅវិញច្បាស់ហ្នឹងហ៎ហ៎រាល់ថ្ងៃអាយុ31ទេទៅនៅជប៉ុនដូចជា7 8ឆ្នាំហើយរៀនចប់4ឆ្នាំហើយមកធ្វើអីណាមើលគេមិនដឹងបងអត់និយាយបញ្ហាផ្ទាល់ខ្លួនទេប៉ុន្តែបងចង់បញ្ជាក់បងចង់បញ្ជាក់ថាធ្វើអ្វីក៏ដោយកុំឲ្យវាជ្រុលណាបើប្រមាថបងបើលៀបពណ៌បងគ្រប់សពបែបយ៉ាងបងអត់ប្រកាន់ទេបងអាចឆ្លើយឆ្លងបានតែកុំប្រមាថទឹកចិត្តរបស់សម្ដេចធិបតីនិងលោកជំទាវបណ្ឌិតណាបាទបើសិនជាឯងនៅតែបន្តប្រមាថឬក៏និយាយប៉ះពាល់ណាមួយបើនៅខ្មែរបងប្រាប់នៅក្នុងរិនក្រាមក៏បងត្រូវរត់ឯងឃើញដែរបងក៏ប្រាប់បាទប្រមាថបងបានតែហាមប្រមាថទឹកចិត្តថ្នាក់ដឹកនាំមកបងបងក៏ប្រាប់កុំអស់ចាពេករាល់ថ្ងៃយើងបានតែនិយាយពីក្រៅមកទេมันបានជួយអ្វីមកបៀតដល់ប្រជាពលរដ្ឋទេមានតែបងទេដែលចោះជួបដោយផ្ទាល់ចោះជួយដោយផ្ទាល់ចុះពិនិត្យគាត់ដោយផ្ទាល់ដឹងថាគាត់ពិបាកយ៉ាងម៉េចគាត់ពិការយ៉ាងម៉េចគាត់ជរាយ៉ាងម៉េចគាត់ខ្លះគ្មានទីពឹងនៅតែឯងហើយបើសិនជាបងអង្គុយចាំថាអូនឯងរិះគន់បងធ្វើចាំមិនថាគាត់បានឲ្យហូបហ៎បងចុះជួយគាត់ក្នុងមួយខែយ៉ាងហោចណាស់ក៏ម្ដងពីរដងដែរពេលដែលគាត់អត់អង្គបងជួយអង្គអត់សរងបងជួយសរងអត់មីបងជួយមីជួយជាបន្តបន្តមិនមែនជួយម្ដងហើយហើយទេបាទយូរយូរទៅជាមើងងាយប្រមាថអីអង្គមកបេមីមកកេះទឹកត្រីទឹកសុទ្ធទឹកស៊ីអ៊ីវសរងប៊ីចេងថវិកាលមមលមមបានហើយកុំព្យាយាមរិះគន់រហូតទៅដល់ភ្លេចថាខ្លួនឯងជាអ្នកណាអត់ជាខ្មែរមួយម៉ាត់ណាក៏ស្រឡាញ់ខ្មែរមួយម៉ាត់ណាក៏ស្រឡាញ់ជាតិមួយម៉ាត់ណាក៏ស្រឡាញ់ប្រជាពលរដ្ឋតើតែពេលបងដើរជួយប្រជាពលរដ្ឋមករិះគន់បងទៅវិញបាទមកចោតប្រកាន់មកលៀបពណ៌មកប្រមាថទឹកចិត្តរបស់ថ្នាក់នាំទៅវិញហ៎អង្គមកបេមីមកកេះទឹកត្រីមកយួរទឹកស៊ីអ៊ីវមកយួរទឹកសុទ្ធមកយួរអំបិលប៊ីចេងសារងថវិកា4 5ម៉ឺនមិនច្រើនទេសម្រាប់អូនឯងតែគួរសមដែរតែច្រើនដែរសម្រាប់គ្នានេះអត់នោះហ៎បងមួយថ្ងៃមួយថ្ងៃមិនជួយក្នុងមួយថ្ងៃមួយគ្រួសារពីរគ្រួសារទេណាអូនយកអំណោយរបស់សម្ដេចធិបតីដល់ជួយប្រជាពលរដ្ឋក្នុងមួយខែមួយខែរាប់រយគ្រួសាររាប់ពាន់គ្រួសារបាទជួយវិលជុំថ្ងៃនេះជួយកន្លែងហ្នឹងទៅពេលហើយវិលជុំហើយមកកន្លែងហ្នឹងទៀតដើម្បីអីដើម្បីតែប្រជាពលរដ្ឋហេតុអីបើជាមរិគុណមកចោតប្រកាន់អញ្ចឹងនេះមិនដែលអំណោយណាក្លៀកខ្លាក់អញ្ចឹងឯក៏ប្រមាថអីទឹកចិត្តថ្នាក់ដឹកនាំប្រមាថក្រុមការងារបងមែនអូនណាបើនិយាយរឿងបាក់បើលៀបពណ៌បងរឿងផ្សេងបងអត់ថាទេប៉ុន្តែកុំដល់ថ្នាក់រឿងការជួយប្រជាពលរដ្ឋរឿងចោះជួប្រជាពលរដ្ឋដោយផ្ទាល់យកអង្គឲ្យជួយគាត់នេះអូនឯងមកនិយាយដែរវាអត់ត្រូវអូនអូនឯងនៅក្មេងណាស់តែអាយុ31ទេត្រូវរៀនធ្វើបុណ្យឲ្យច្រើនមើលឲ្យច្រើនពីសង្គមបាទមួយម៉ាត់ណាក៏ស្រឡាញ់ដែរប្រជាពលរដ្ឋមួយម៉ាត់ណាក៏ស្រឡាញ់ដែរជាតិនៅពេលដែលគេជួយប្រជាពលរដ្ឋបែរជាមករិះគន់មកចោទប្រកាន់គេទៅវិញអូនឯងអត់ដឹងពីបងទេណាបាទតែបងដឹងពីឯងច្រើនណាបាទបងក៏ប្រាប់ទេណាអូនបាទឲ្យកុំព្យាយាមឈប់ចង់រិះគន់មកបងចង់និយាយលាពណ៌មកបងចង់វាយប្រហារមកបងរឿងនយោបាយរឿងផ្សេងផ្សេងបងទទួលយកបានតែកុំព្យាយាមអូនបាទពាក់ព័ន្ធជាមួយការជួយប្រជាពលរដ្ឋកុំព្យាយាមលាពណ៌កុំព្យាយាមមូលបង្កាច់ បាទបើឯងស្រឡាញ់ខ្មែរពិតប្រាកដឯងត្រូវសប្បាយចិត្តនៅពេលដែលបងនាំយកអំណោយរបស់ថ្នាក់ដឹកនាំទៅជួយប្រជាពលរដ្ឋបាទត្រូវសប្បាយចិត្តមិនមែនឃើញគេដើរជួយប្រជាពលរដ្ឋឃើញគេចោះជួបប្រជាពលរដ្ឋយើងមកលៀបពណ៌យើងមកចោទប្រកាន់អំណោយមានតែប៉ុណ្ណេះអំណោយមានប៉ុណ្ណោះពាក្យថាអំណោយគឺមិនច្រើនទេអូនអង្គមកបេមីមកកេះទឹកត្រីទឹកសុទ្ធទឹកស៊ីអ៊ីវបាទសរងប៊ីចេងកម្មាថវិកាមួយចំនួនគឺយើងជួយគាត់យើងជួយគាត់ឲ្យគាត់បានហូបអានេះយល់ពាក្យគាត់បានហូបអត់ហ៎បើឯងអង្គុយតែរិះគន់គាត់អញ្ចឹងសួរថាបំបាក់ទឹកចិត្តគេអ្នកដើរធ្វើបុណ្យនេះហ៎មិនថាបងក៏ដោយគេដទៃក៏ដោយពេលដែលឃើញគេធ្វើបុណ្យយើងជួយអទៅយើងលើកទឹកចិត្តគេទៅកុំបំបាក់ទឹកចិត្តគេអត់ឯងយល់អត់ហ៎នៅក្មេងណាអូន31ឆ្នាំគួរតែសិក្សាស្វែងយល់ឲ្យច្រើនបាទកុំព្យាយាមអង្គុយទៅលៀបពណ៌អមូលបង្កាច់បងបងបងទៅពេលអញ្ចឹងបងនិយាយតាមថងបងសំណោះវិញតើអូនបាទមួយបាត់ណាក៏បកប្រជាជនខ្ញុំបកប្រជាជនពីមុនអ្នកណាមិនដឹងអូនឯងពីមុនប្រឆាំងបន្ទាប់មកចូលបកប្រជាជនបន្ទាប់មកចេញទៅវិញទៅហើយអាមនុស្សប្រភេទនេះបងប្អូនត្រូវចាំយល់ជាគ្នាបានទេបាទខ្ញុំឃើញច្រើនទៅប្រហែលអ្នកឯងនេះគ្រាន់ណាបន្ទាប់មកប្រឆាំងប្រឆាំងឲ្យចូលចូលឲ្យចេញចេញចូលអញ្ចឹងអានឹងមានន័យថាមនុស្សវាអត់បានការហើយបងអត់ប្រកាន់ប្អូនទេប៉ុន្តែបងសុំឲ្យប្អូនអានេះក្នុងនាមណែនាំជារៀនច្បងចំពោះប្អូនណា។